អូខេសួស្តីដល់គ្នាឥឡូវយើងសិក្សាទៅលើការសន្ទនាមួយដែលយើងនិយាយពីម៉ោងចំណុចនេះយើងបដោតទៅលើការអានម៉ោងឬមួយក៏និយាយម៉ោងនៅក្នុងភាសាចិនអញ្ចឹងយើងបដាមពីចិនពីសន្ទនាអូខេតោះឥឡូវយើងអានពាក្យមួយមួយដល់គ្នាសិនសៀនចៃសៀនចៃសៀនចៃជីទៀនជីទៀនជីទៀនអានេះអានថាជីអានេះអានថាទៀនជីទៀនឈឺអូខេនេះឈឺដែរនេះអានថាហ្វិនអូខេសំឡេងទី1ណាហ្វិននេះជុងអ៊ូជុងអ៊ូឈឺហ្វិនឈឺហ្វិនអូខេជាងពាក្យសៀនចៃយើងបកថាឥឡូវនេះឥឡូវជីទៀនជីទៀនម៉ោងប្រមាណអូខេឈឺអាឈឺនេះលេខដំហើយជុងអ៊ូយើងបកថាថ្ងៃត្រង់អូខេជុងអ៊ូឈឺហ្វានញ៉ាំអាហារតោះឥឡូវយើងទៅអានដល់អរគ្នាសៀនចៃជីទៀនសៀនចៃជីទៀនអូខេសៀនចៃជីទៀនហើយសិលេងទី3មួយទី3យើងអានសិលេងទី2សិលេងទី3មកសៀនចៃជីទៀនអូខេតើឥឡូវនេះមកប៉ុន្មាន现在十点十分现在十点十分ឥឡូវនេះម៉ោង10 10នាទី中午几点吃饭中午几点吃饭ពេលថ្ងៃត្រង់តើម៉ោងប៉ុន្មានញ៉ាំបាយម៉ោងប៉ុន្មានញ៉ាំអាហារ12 点吃饭12 点吃饭ចឹងម៉ោង12ញ៉ាំបាយអូខេអញ្ចឹងអាហ្នឹងគឺបកប្រែបែបហ្នឹងអញ្ចឹងអ្នកនរគ្នាអានមកធួរមកតាក់តង ABAB បន្ទាប់មកយើងទៅរៀនតាក់តង់ការនិយាយម៉ោងទាំងអស់គ្នាអញ្ចឹងសម្រាប់និយាយម៉ោងនៅក្នុងភាសាចិនយើងដឹងថាម៉ោងមានគុតហើយនឹងម៉ោងនាទីមែននេះអញ្ចឹងទម្រង់របស់វាបើសិនជាម៉ោងហ្នឹងវាលេខគុតឧទាហរណ៍ម៉ោង2ម៉ោង3ម៉ោងត្រឹមត្រឹមអញ្ចឹងមកគឺយើងនិយាយលេខឲ្យទៀនមកអូខេអត់នេះវិញទៀតអូខេលេខឲ្យទៀនមកនេះទៀននេះណាយើងអានលេខឲ្យទៀនមកឧទាហរណ៍នៅក្នុងរបស់យើងយើងប្រើពាក្យឧទាហរណ៍លេខគុតគុតអានេះអត់មានអនេះសឺអទៀនអូខេម៉ោង 12:00 ណាអូខេអញ្ចឹងម៉ោង 12:00 យើងអានថាសឺអទៀនអូខេហ្នឹងបើម៉ោងគុតគុតណាចាឲ្យលេខ9យើងអានថាជីវទៀនអញ្ចឹងសម្រាប់ម៉ោងលេខ2យើងអានថាលៀងទៀនអូខេលៀងទៀនអានេះយើងអានថាលៀងណាអូខេអលៀងទៀនអូខេបន្ទាប់មកបើសិនជាម៉ោងហ្នឹងវាមាននាទីមាននាទីអញ្ចឹងយើងចុចមកយើងនិយាយទៀនមុនមកនិយាយម៉ោងមុនមកហើយបន្ទាប់មកយើងនិយាយនាទីហើយនាទីគឺហ្វិនណាឧទាហរណ៍នៅក្នុងអត្ថបទរបស់យើងសឺទៀនសឺហ្វិនមានថាម៉ោង10 10នាទីអូខេសឺទៀនសឺហ្វិនម៉ោង10 10នាទីអញ្ចឹងនេះអានថាម៉េចនេះម៉ោង5កន្លះអញ្ចឹងយើងអានថាអ៊ូទៀន30 分អូខេ5កន្លះណាអានឹងគឺយើងអានលេខម៉ោងបើយើងចង់បន្ថែមថា AM PM ហ៎ AM តំណាងឲ្យពេលព្រឹកមែនទេចាប់ពីម៉ោងម៉ោង00យប់ទៅអញ្ចឹងរហូតដល់មុនម៉ោង12ថ្ងៃត្រង់អានឹងគឺ AM អញ្ចឹងនៅក្នុងភាសាចិនគេប្រើពាក្យ Shang U អូខេ Shang U អូខេអានគឺយើងប្រើពាក្យ Shang U អញ្ចឹងបើយើងចង់និយាយថាម៉ោង10ព្រឹកណាអូខេម៉ោង10 00ព្រឹកអញ្ចឹងយើងប្រើថាសាំងអ៊ូអូខេសាំងអ៊ូមកតបមកអានលេខមកសឺទៀនអូខេមកគាត់សឺទៀនអញ្ចឹងមក
អញ្ចឹងបើយើងចង់បន្ថែមព្រឹកឬមួយក៏ថ្ងៃយើងគ្រាន់តែបន្ថែមនេះនៅពីមុខវាមកយើងបន្ថែមសាំងអ៊ូអូខេហើយបើអាហ្នឹងគឺវាពេលព្រឹកបើស្អីវាពេលថ្ងៃយើងបន្ថែមសាក់អ៊ូនៅពីមុខវាមកអូខេហេយើងបន្ថែមសាក់អ៊ូអញ្ចឹងមកអញ្ចឹងយើងបន្ថែមអញ្ចឹងមកអូខេហ្នឹងបើយើងនិយាយពេលថ្ងៃឧទាហរណ៍យើងចង់និយាយថាពេលថ្ងៃម៉ោង2បន្តម៉ោង2 15នាទីថ្ងៃចុះអញ្ចឹងយើងប្រើពាក្យមុនដងអា PM នេះមុនមកយើងប្រើពាក្យសៀអ៊ូលៀងទៀនសឺអ៊ូហ្វិនអូខេហោស៊ីស៊ីតាជាស៊ីហួយលម៉ា